អ្នកនាងពេជ្រសុភាកាន់តែស្និទ្ធស្នាលជាមួយនឹងពូរាជគណៈសង្សាព្យាបាលជំងឺផ្លូវចិត្តបាទទោះជាលោកឈុនសវណ្ណរាជមានអាយុប្អូនពេជ្រសុភា2ឆ្នាំក្តីប៉ុន្តែពេជ្រសុភាបានហៅតារារំទ្រង់ច្រើនរូបនេះថាជាពូហើយនាងហាក់បង្ហាញកាយវិការយកចិត្តទុកដាក់លើដៃគូម្នាក់នេះជាងគូដណ្ដឹងរបស់នាងលោកឈឹមសក្តាទៅវិញអ្នកនាងពេជ្រសុភាបារម្ភខ្លាចពូរាជមានបញ្ហាសុខភាពព្រោះពេលខ្លះលោកទៅច្រៀងទាំងឈឺជាដើមដែលបញ្ជាក់ថានាងបានតាមដានពីសកម្មភាពរបស់ដៃគូម្នាក់នេះយ៉ាងដិតដល់បំផុតចំណែកលោកឈឹមសក្តាឯនេះវិញលោកកំពុងតែលេបថ្នាំព្យាបាលជំងឺផ្លូវចិត្តរាល់ថ្ងៃដែលការអះអាងបែបនេះក្រោយពីលោកបានប្រមានធ្វើអត្តឃាតតាមរយៈការសម្លាប់ខ្លួនដោយមិនដឹងពីមូលហេតុចំពេលដែលសុភាងាកទៅគៀកកោយជាមួយនឹងលោកឈុនសវណ្ណរាជដូចគូស្នេហ៍ប៉ុន្តែជុំវិញរឿងរ៉ាវលោកសក្តាកំពុងមានបញ្ហាផ្លូវចិត្តដ៏ធ្ងន់ធ្ងរនេះសុភាប្រាប់អ្នកយកព័ត៌មានថានាងមិនបានដឹងរឿងរ៉ាវទាំងអស់ចាគូបញ្ជាក់ផងដែរថាពេជ្រសុភានិងលោកឈឹមសក្តាបានប្រកាសថាពួកគេបានភ្ជាប់ពាក្យជាមួយគ្នាកាលពីថ្ងៃទី11ខែ11ឆ្នាំ2022ហើយតាមគម្រោងតារាទាំងពីរនឹងដឹកដៃគ្នារៀបការនៅឆ្នាំ2023ប៉ុន្តែដោយសារតែខ្វែងគំនិតគ្នាទើបពួកគេទាំងពីរលុបចោលមង្គលការនោះយ៉ាងតាន់ហន់ទៅវិញហើយនៅឆ្នាំ2024នេះសុភាប្រាប់យ៉ាងខ្លីថានាងមិនបានត្រៀមខ្លួនរៀបការទេពលគឺលែងកំណត់ថ្ងៃអាពាហ៍ពិពាហ៍តែម្ដងចំណែកឯតារាភិជ្ជរានៅហងមាសដែលជ្រើសក្រោមដំបូលជាមួយពេជ្រសុភានោះពួកគេមិនជឿថាសុភានិងលោកសក្តាជាគូដណ្ដឹងគ្នាមែនទែនឡើយពលគឺអាចគ្រាន់តែជាឈុតឆាកដើម្បីឲ្យគេចាប់អារម្មណ៍ឬពង្រឹងដានគូស្នេហ៍ពិតរៀងៗខ្លួនប៉ុណ្ណោះក្រៅពីបង្ហាញភាពសោះក្រោះដាក់គ្នានោះពេជ្រសុភានិងឈឹមសក្តាក៏ខកខានបណ្ដាគ្នាទៅតាមកម្មវិធីសិល្បៈមួយចំនួនដែរពលគឺលោកឈុនសវណ្ណរាជបានស្អិតរមួតសុភាទាំងក្នុងនិងក្រៅឆាកជាច្រើនខែមកហើយបន្ទាប់ពីពួកគេធ្លាប់ស្និទ្ធស្នាលគ្នាបែបនេះកាលពីឆ្នាំ2016ឥឡូវរំលងបានជិត8ឆ្នាំផ្អែមល្ហែមគ្នាលើដើមប៉ុន្តែហ្វេនមួយចំនួននៅតែជឿជាក់ថាពេជ្រសុភាទុកចិត្តខ្លាំងទៅលើលោកឈុនសវណ្ណរាជព្រោះបរិះនេះមិនចេះកេងចំណេញលើស្ត្រីភេទប្រប្រាស់នោះទេជាក់ស្ដែងដូចជាមាសសុខសុភាអញ្ចឹងបានអបថើបលោករាជហើយប្តីនាងថតរូបឲ្យទៀតដែលសកម្មភាពបែបនេះហើយទើបមានខ្លះបានឌឺដងនឹងហៅលោករាជថាជាចៃឬក៏ម៉ាក់រាជទៀតផងអ្នកនាងពេជ្រសុភាទោះជាមានវ័យជ្រេបន្តិចមែនតែសម្រស់នាងនៅតែក្មេងជាងអាយុហើយជាញឹកញាប់នាងតែងតែនិយាយលើកទឹកចិត្តខ្លួនឯងដូចជាថាសម្រស់នាងកាន់តែស្អាតឬមើលពីជ្រុងណាក៏ឃើញស្អាតជាដើមចំពោះការវិចារបែបនេះមិនខុសនោះទេព្រោះសុភានៅតែភពផងមែនប៉ុន្តែបើតាមប្រពន្ធថាដោយសារតែនាងមានជំងឺឈាមសស៊ីឈាមក្រហមដែលពេកខ្លះធ្វើទុកនាងខ្លាំងទើបសុភាព្យាយាមនិយាយលួងចិត្តខ្លួនឯងដើម្បីជំនះរាល់ឧបសគ្គដែលធ្វើឲ្យរំខានដល់ការច្រៀងសម្ដែងរបស់នាងចំណែកឯលោកឈុនសវណ្ណរាជវិញលោកក៏តែងតែលើកទឹកចិត្តសុភាដូចដែលនាងធ្វើដាក់លោកដែរទើបពេលនេះពួកគេហាក់ចុះសម្រុងនឹងយល់ចិត្តគ្នាកាន់តែខ្លាំងហើយអ្នកដែលត្រូវលេបថ្នាំព្យាបាលជំងឺផ្លូវចិត្តជារៀងរាល់ថ្ងៃនោះគឺលោកសក្តាហ្វេនរបស់ពេជ្រសុភាបារម្ភខ្លាចចំណងស្នេហានាងនិងលោកឈឹមសក្តាបានដើរដល់ទីបញ្ចប់ដែលពេលនោះសុភានឹងជួបវិបត្តិប្រជាស្នេហាជាលើកទី3ហើយពិបាកនឹងព្យាបាលដំបៅបេះដូងនេះម្ដងទៀតព្រោះលោករាជមិនអាចដើរទៅនីតិជំនួសលោកសក្តាបានទេប៉ុន្តែសុភានៅតែមិនខ្លាចក្នុងការបន្តជីវិតរស់នៅម្នាក់ឯងទៀតឡើយព្រោះតាំងពីដើមមកនាងនៅតែមានគោលការណ៍ថាយករឿងគ្រួសារជាជំហានទី1រឿងស្នេហាជាជំហានទី2ដដែលមហាជននឹងរងចាំមើលថាតើពេជ្រសុភានឹងលេងស្ទីលដូចមាសសុខសុភាដែលបណ្ដាយឲ្យលោករាជអោបថើបនាងហើយឲ្យលោកសក្តាជាអ្នកថតឲ្យដែរឬទេ